ក្លឹបបាល់ទាត់សៀមរាបយូណៃតេដបានប្រកាសពីការធ្វើតេស្តយុវជនអាយុក្រោម12ឆ្នាំដោយចាប់ផ្ដើមយកពាក្យនិងទទួលពាក្យរហូតដល់ថ្ងៃទី13ខែមិថុនាឆ្នាំ2021សម្រាប់លក្ខខណ្ឌនៃការចោះឈ្មោះគឺយុវជនត្រូវមានសញ្ជាតិខ្មែរភេទប្រុសស្នាក់នៅខេត្តសៀមរាបនិងមានឆ្នាំកំណើត2009-2010ដោយភ្ជាប់សម្បត្តិកំណើតថតចម្លងចំនួនជ្រើសរើសអាចមានពីចន្លោះ16-18នាក់អាស្រ័យលើគុណភាពរបស់បេក្ខជនដោយសារបញ្ហាជំងឺ COVID-19 កម្មវិធីយុវជនផ្សេងៗទៀតដែលបានដំណើរការពីមុនដូចជា Baby League ដែលមានកម្រិតអាយុក្រោម11ឆ្នាំ10ឆ្នាំនិងសាលាបាល់ទាត់អាយុក្រោម8ឆ្នាំ10ឆ្នាំនិង12ឆ្នាំត្រូវបានលើកពេលនេះជាជំហានថ្មីមួយទៀតសម្រាប់ក្លឹបបាល់ទាត់សៀមរាប United ក្នុងការបណ្ដុះបណ្ដាលធនធានផ្ទាល់ខ្លួនបន្ទាប់ពីបានផ្ដើមក៏កើតជាក្លឹបតាមរយៈការសាងសង់កលដ្ឋានដ៏ល្អប្រណិតនៅលើទឹកដីខេត្តសៀមរាបក្រុមរបស់លោកលីសេងហួរដែលជាអ្នកជំនួញវ័យក្មេងមួយនេះមានមហិច្ឆតាវិវត្តខ្លួនទៅជាក្លឹបអាជីពឈានមុខគេមួយនៅកម្ពុជាដោយម្ដងនៅធនធានផ្ទាល់តែម្ដងក្រៅពីបាល់ទាត់ក្រុមនេះក៏មានគម្រោងបង្ហាត់បង្រៀនជំនាញផ្សេងៗដល់យុវជនដែលបានជាប់ចូលក្នុងសាលាបាល់ទាត់របស់ខ្លួនដែរគួរដឹងដែរថាសៀមរាបយូណៃតេដត្រូវបានបង្កើតឡើងដោយផ្ដើមពីកលដ្ឋាន SOU ដែលត្រូវបានសាងសង់ឡើងលើផ្ទៃដី 27,000 ម៉ែត្រការ៉េនិងអាចផ្ទុកទស្សនិកជនបាន 5,000 នាក់